សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរធីម៉ូថេនៅពេលនេះយើងសិក្សាសម្បត្តិទី1របស់លោកប៉ុលញ៉ាដល់លោកធីម៉ូថេកម្មវិធីរបស់យើងសូមជូននៅសេចក្តីផ្ដើមសម្បត្តិទី1របស់សាវកប៉ុលសរសេរទៅកាន់លោកធីម៉ូថេណែនាំឲ្យយើងស្គាល់សម្បត្តិមួយឈុតទៀតដែលមានសម្បត្តិទាំងអស់3ច្បាប់ចងក្រងក្នុងឈុតតែមួយសម្បត្តិទាំង3ច្បាប់នោះសុទ្ធតែសរសេរដោយសាវកប៉ុលផ្ទាល់ដោយសម្បត្តិទាំង3នោះគឺសម្បត្តិទី1និងសម្បត្តិទី2ដែលសាវកប៉ុលគាត់សរសេរទៅកាន់លោកធីម៉ូថេហើយនិងសម្បត្តិដែលលោកសរសេរទៅកាន់លោកទីតូសសំណុំសម្បត្តិទាំង3នេះយើងហៅថាជាសម្បត្តិសម្រាប់គ្រូគង្វាលយើងប្រសិទ្ធនាមដល់សម្បត្តិទាំង3នោះថាជាសម្បត្តិសម្រាប់គ្រូគង្វាលពីព្រោះតែខ្លឹមសារនៃសម្បត្តិទាំង3តកតងគ្នាយ៉ាងជិតស្និទ្ធជាមួយនឹងកិច្ចការងារផ្ទាល់របស់ក្រុមជំនុំមូលដ្ឋានខ្លឹមសារដែលចែងនៅក្នុងសម្បត្តិទាំង3នេះមានលក្ខណៈផ្ទុយពីខ្លឹមសារនៃសម្បត្តិដែលលោកប៉ុលគាត់សរសេរទៅកាន់ពួកជំនុំនៅទីក្រុងអេភេសូនៅក្នុងសម្បត្តិដែលសាវកប៉ុលគាត់សរសេរទៅកាន់ពួកជំនុំនៅទីក្រុងអេភេសូវិញគឺលោកសង្កត់ធ្ងន់ទៅលើខ្លឹមសារនៃរូបកាយរបស់អង្គព្រះគ្រីស្ទរូបកាយរបស់ព្រះគ្រីស្ទគឺសំដៅលើសង្គមពួកអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះបុគ្គលដែលជឿដល់ព្រះអង្គម្ចាស់យេស៊ូវមានឋានៈដ៏ខ្ពស់នៅឯដល់ស្ថានសួគ៌ជាមួយនឹងអង្គព្រះគ្រីស្ទរូបកាយរបស់អង្គព្រះគ្រីស្ទមាន2ប្រភេទរូបកាយមួយជារូបកាយលក្ខណៈសកលរូបកាយមួយទៀតជារូបកាយមូលដ្ឋានរូបកាយសកលមិនអាចមើលឃើញដោយភ្នែកបានទេរីឯរូបកាយមូលដ្ឋានវិញគឺជារូបកាយអង្គព្រះគ្រីស្ទដែលទ្រង់សម្ដែងជារូបអង្គទ្រង់ក្នុងទីកន្លែងណាមួយដែលមានពួកអ្នកជឿជួបជុំគ្នាដើម្បីធ្វើជាស្មោះបន្ទាល់នៃវត្តមានរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទផ្ទាល់ទីប្រជុំជននៃពួកអ្នកជឿនៅកន្លែងមួយក្នុងពេលវេលាណាមួយនោះហើយហៅថាក្រុមជំនុំមូលដ្ឋានក្រុមជំនុំដែលពិតប្រាកដតាមអត្ថន័យនៃព្រះគម្ពីរសញ្ញាថ្មីមិនមែនស្ថិតនៅលើអាគារដែលមានកំពូលស្រួចមានជួងយ៉ាងល្អហើយលឺមានអាសនៈល្អប្រណិតមានកន្លែងពួកជំនុំអង្គុយថ្វាយបង្គំព្រះអង្គយ៉ាងកក់ក្ដៅនោះទេក្រុមជំនុំមូលដ្ឋានមិនមែនសំដៅលើអាគារឡើយបើតាមអត្ថន័យនៅក្នុងព្រះគម្ពីរសញ្ញាថ្មីវិញក្រុមជំនុំត្រូវមានលក្ខណៈពិសេសខ្លះៗទើបរាប់ហៅថាជាក្រុមជំនុំក្រុមជំនុំមូលដ្ឋានត្រូវបង្ហាញនៅលក្ខណៈពិសេសខ្លះៗទើបត្រូវនឹងផិនភាកនៃក្រុមជំនុំរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទនៅក្នុងមេរៀននេះយើងនឹងពិចារណាអំពីលក្ខណៈពិសេសទាំងអម្បាលម៉ាននោះសម្បត្តិទាំង3ច្បាប់ដែលសាវកប៉ុលគាត់សរសេរគឺលោកសរសេរផ្ញើទៅកាន់គ្រូគង្វាលវ័យក្មេង2រូបដោយគ្រូគង្វាល2រូបនោះធ្វើការស្មាទល់នឹងស្មាជាមួយនឹងសាវកប៉ុលតែម្ដងលោកទាំង2មាននាមលោកធីម៉ូថេនិងលោកទីតូសលោកគ្រូគង្វាលទាំង2រូបនេះគឺជាផលផ្លែរបស់សាវកប៉ុលដោយក្នុងអំឡុងពេលដែលសាវកប៉ុលក៏ផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់លោកធីម៉ូថេហើយនិងលោកទីតូសបានទទួលជឿព្រះអង្គម្ចាស់យេស៊ូវតាមរយៈសាវកប៉ុលបន្ទាប់ពីលោកប៉ុលបានបង្ហាត់បង្រៀនព្រះបន្ទូលដល់លោកទាំងពីររួចហើយសាវកប៉ុលបានរើសយកលោកទាំងពីរធ្វើជាជំនួយការរបស់លោក
ដែលលោកចាត់ឲ្យលោកទាំងពីរទៅបង្វឹកបង្វើអ្នកដឹកនាំនៅតាមក្រុមជំនុំផ្សេងៗដូច្នេះហើយសាវកពលត្រូវតែធ្វើការណែនាំហើយបង្វឹកបង្វើយ៉ាងម៉ត់ចត់ដល់លោកធីម៉ូថេនិងលោកទីតូសដើម្បីឲ្យលោកទាំងពីរមានសមត្ថភាពអាចបង្វឹកបង្វើអ្នកដឹកនាំដទៃទៀតដែលនៅតាមក្រុមជំនុំមូលដ្ឋាននានាខ្លឹមសារនៃសម្បត្តិទាំង3ច្បាប់ដែលសាវកពលគាត់សរសេរទៅកាន់លោកធីម៉ូថេហើយនិងលោកទីតូសគឺសង្កត់ធ្ងន់ទៅលើខ្លឹមសារ2យ៉ាងម្យ៉ាងគោលជំនឿរបស់ក្រុមជំនុំហើយម្យ៉ាងទៀតជាគំនិតមេយៀតរបស់សមាជិកនៃក្រុមជំនុំនីមួយៗនៅក្នុងក្រុមជំនុំកិរិយាថ្វាយបង្គំដល់ព្រះជាម្ចាស់ត្រូវតែមានភាពត្រឹមត្រូវដោយព្រះតម្រេះរបស់ព្រះជាម្ចាស់ចំណែករូបភាពខាងក្រៅរបស់ក្រុមជំនុំវិញក៏ត្រូវឃើញមានរូបភាពអង្គព្រះគ្រីស្ទសន្ធិដ្ឋនៅក្នុងក្រុមជំនុំនោះដែរដូច្នេះហើយការថ្វាយបង្គំជាលក្ខណៈសម្បត្តិទីក្នុងរបស់ក្រុមជំនុំមួយហើយលក្ខណៈភិនភាកខាងក្រៅនៃក្រុមជំនុំគឺសំដៅទៅលើគំនិតមេយៀតត្រឹមត្រូវតាមព្រះបន្ទូលបើកសម្ដែងតាមរយៈកិរិយាប្រព្រឹត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃដូច្នេះក្រុមជំនុំនីមួយៗមានរូបភាពពីរយ៉ាងមួយគឺជាកិរិយាថ្វាយបង្គំមួយទៀតជាសកម្មភាពបូជារូបកាយក្រុមជំនុំរបស់ព្រះអង្គម្ចាស់យេស៊ូវមានលក្ខណៈពិសេសពីរយ៉ាងនេះជានិច្ចកាលកិរិយាទាំងពីរត្រូវតែដើរស្របគ្នាដោយមានមួយគ្មានមួយមិនបានឡើយឯកិរិយាទាំងពីរយ៉ាងនោះគឺកិរិយាថ្វាយបង្គំនិងសកម្មភាពបូជារូបកាយសាវកពលបញ្ជាក់ម្ដងហើយម្ដងទៀតអំពីសារៈសំខាន់នៃរូបភាពពីរយ៉ាងរបស់ក្រុមជំនុំនៅក្នុងសម្បត្តិទាំង3ច្បាប់របស់លោកដែលសរសេរទៅកាន់លោកធីម៉ូថេនិងលោកទីតូសយើងអាចធ្វើការសង្ខេបជំពូកនីមួយៗនៃសម្បត្តិទាំង3ច្បាប់នេះដូចខាងក្រោមព្រះគម្ពីរធីម៉ូថេខ្សែទី1ជំពូក1គឺសង្កត់ធ្ងន់ទៅលើគោលជំនឿនៃក្រុមជំនុំជំពូក2សង្កត់ធ្ងន់ទៅលើសន្តានធ្នាប់នៃក្រុមជំនុំជំពូក3សង្កត់ធ្ងន់ទៅលើលក្ខណៈសម្បត្តិរបស់អិសរជនគ្រប់គ្រងក្រុមជំនុំជំពូក4សង្កត់ធ្ងន់ទៅលើកិរិយាជ្រោះសេចក្តីពិតដែលកើតមានឡើងនៅក្នុងក្រុមជំនុំរីឯជំពូកទី5និងជំពូកទី6វិញសង្កត់ធ្ងន់ទៅលើភារកិច្ចរបស់អិសរជនដែលទទួលតួនាទីជាអ្នកដឹកនាំក្រុមជំនុំនៅក្នុងសម្បត្តិទី2ដែលលោកសរសេរទៅកាន់លោកធីម៉ូថេគឺព្រះគម្ពីរធីម៉ូថេខ្សែទី2ជំពូក1សាវកពលគាត់សង្កត់នៅយ៉ាងធ្ងន់ទៅលើសេចក្តីរងទុក្ខរបស់ក្រុមជំនុំរីឯជំពូក2លោកសង្កត់ធ្ងន់ទៅលើសកម្មភាពដែលក្រុមជំនុំត្រូវចូលរួមជាប្រចាំចំណែកឯជំពូក3និងជំពូក4សាវកពលគាត់សង្កត់ធ្ងន់ទៅលើកិរិយាជ្រោះសេចក្តីពិតនិងភក្តីភាពរបស់ក្រុមជំនុំចំណែកសម្បត្តិដែលសាវកពលគាត់សរសេរទៅកាន់លោកទីតូសមានបាវចនារួមដូចគ្នានឹងសម្បត្តិដែលលោកសរសេរទៅកាន់លោកធីម៉ូថេទាំងពីរច្បាប់ដែរជំពូក1នៃកាន់ព្រះគម្ពីរទីតូសលោកសង្កត់ធ្ងន់ទៅលើសន្តានធ្នាប់នៅក្នុងក្រុមជំនុំជំពូក2សង្កត់ធ្ងន់ទៅលើគោលលទ្ធិរបស់ក្រុមជំនុំរីឯជំពូក3សង្កត់ធ្ងន់ទៅលើកិរិយាប្រព្រឹត្តល្អនៃសមាជិករបស់ក្រុមជំនុំដូច្នេះលក្ខណៈពិសេសរបស់ក្រុមជំនុំផ្ទៃក្នុងត្រូវមានគោលលទ្ធិត្រឹមត្រូវរីឯរូបភាពខាងក្រៅត្រូវមានកិរិយាប្រព្រឹត្តល្អក្នុងការរស់នៅប្រចាំថ្ងៃកិរិយាថ្វាយបង្គំលក្ខណៈពិសេសផ្ទៃក្នុងរបស់ក្រុមជំនុំរីឯសកម្មភាពបូជារូបកាយជាទ្រង់ទ្រាយរបស់ក្រុមជំនុំបើយើងមើលពីខាងក្រៅវិញបច្ចុប្បន្នមនុស្សផងទាំងពួងស្គាល់ក្រុមជំនុំដោយសាររូបភាពដែលគេអាចមើលឃើញដំបូងមកអស់គេមើលឃើញអាគាររបស់ក្រុមជំនុំហើយនៅសម័យសាវកពលរស់នៅក្រុមជំនុំមិនមានអាគារថ្វាយបង្គំព្រះអង្គនៅឡើយទេពួកជំនុំច្រើនតែយកផ្ទះឯកតៈបុគ្គលធ្វើជាកន្លែងថ្វាយបង្គំពួកជំនុំខ្លះទៀតជួលអាគារសាធារណៈដើម្បីថ្វាយបង្គំព្រះក្នុងករណីសាវកពលលោកជួលសាលារៀនសាធារណៈមួយកន្លែងនៅទីក្រុងទីរ៉ានូលោកយកពេលសម្រាប់ពេលថ្ងៃធ្វើការបង្ហាត់បង្រៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់មនុស្សគ្រប់មជ្ឈដ្ឋានចូលមកស្ដាប់សេចក្តីអធិប្បាយរបស់សាវកពល
ប៉ុន្តែមើលក្រុមជំនុំដែលជួបជុំគ្នានៅសាលារៀនសាធារណៈទីរណោះអាចជាក្រុមជំនុំមូលដ្ឋាននៅក្នុងទីក្រុងអេភីសូក្រុមជំនុំចាំបាច់ត្រូវតែមានលក្ខណៈពិសេសខ្លះៗនោះហើយទើបសមហៅថាជាក្រុមជំនុំតើលក្ខណៈពិសេសអ្វីខ្លះដែលចាំបាច់ទើបរាប់ថាជាក្រុមជំនុំទៅបានក្រុមជំនុំមូលដ្ឋាននីមួយៗត្រូវមានលក្ខណៈពិសេស3យ៉ាងធំៗជាងគេបង្អស់ទី1ក្រុមជំនុំត្រូវមានគោលជំនឿប្រចាំក្រុមឯគោលជំនឿនោះទៀតសោតត្រូវតែជាគោលជំនឿដែលត្រឹមត្រូវសាវកពលគាត់សង្កត់ធ្ងន់ទៅលើលក្ខណៈពិសេសនៃគោលជំនឿនេះដោយនៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1ជំពូក1ខ3បានចែងថាកាលខ្ញុំរៀបនឹងទៅឯស្រុកម៉ាស៊ីដូននោះខ្ញុំបានសូមឲ្យអ្នកនៅតែក្នុងក្រុងអេភីសូចុះដើម្បីឲ្យអ្នកបានហាមប្រាមដល់អ្នកខ្លះកុំឲ្យគេបង្រៀនពីសេចក្តីណាផ្សេងទៀតក្រុមជំនុំនីមួយៗចាំបាច់ត្រូវតែមានគោលលទ្ធិដែលត្រឹមត្រូវឯលក្ខណៈពិសេសទី2របស់ក្រុមជំនុំគឺអ្នកដឹកនាំដែលមានសមត្ថភាពសាវកពលគាត់បញ្ជាក់អំពីដំណើរនេះនៅក្នុងកាន់ព្រះគម្ពីរធីម៉ូថេខ្សែទី1ជំពូក3ខ15ថាតាមបីក្រែងខ្ញុំក្រមកនោះឲ្យអ្នកបានដឹងពីរបៀបយ៉ាងណាដែលគួរប្រព្រឹត្តក្នុងដំណាក់នៃព្រះគឺក្នុងពួកជំនុំនៃព្រះដ៏មានប្រជជនរស់ដែលជាសសរហើយជាជើងថ្កល់របស់សេចក្តីពិតក្រុមជំនុំមូលដ្ឋានកើតឡើងដោយសារការប្រមូលផ្ដុំនៃអ្នកជឿដែលត្រូវជារូបកាយរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទតាមបីឲ្យក្រុមជំនុំនោះអាចប្រព្រឹត្តទៅបានល្អនឹងមានប្រសិទ្ធភាពគ្រប់គ្រាន់ក្រុមជំនុំត្រូវតែមានអ្នកដឹកនាំដែលពោពេញទៅដោយសមត្ថភាពខាងប្រលឹងវិញ្ញាណឯតួនាទីរបស់អ្នកដឹកនាំគឺបង្វឹកឲ្យសមាជិកក្រុមជំនុំបំពេញតួនាទីណាមួយឲ្យចំចំសម្រាប់បម្រើក្រុមជំនុំទាំងមូលអ្នកដឹកនាំត្រូវតែតែងតាំងឧទាហរណ៍ឲ្យបុគ្គលណាម្នាក់បោះសម្អាតព្រះវិហារតែងតាំងបុគ្គលណាម្នាក់ទៀតត្រូវបង្កាត់ភ្លើងដាំទឹកសម្រាប់រៀបចំភេសជ្ជៈជាដើមមិនតែប៉ុណ្ណោះនៅក្នុងក្រុមជំនុំត្រូវមានក្រុមចម្រៀងត្រូវមានអ្នកណាំមុខចម្រៀងត្រូវមានអ្នកមើលកូនក្មេងអ្នកណាំមុខកម្មវិធីជាដើមហេតុនេះយើងត្រូវរៀបចំឲ្យមានសណ្ដាប់ធ្នាប់នោះទើបក្រុមជំនុំដឹងអំពីភារកិច្ចចំពោះមុខដែលត្រូវបម្រើនៅក្នុងក្រុមជំនុំដូច្នេះហើយលក្ខណៈពិសេសទី3របស់ក្រុមជំនុំគឺសណ្ដាប់ធ្នាប់ដើម្បីឲ្យក្រុមជំនុំមានសណ្ដាប់ធ្នាប់យើងត្រូវមានអ្នកដឹកនាំដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់ចូលបម្រើក្នុងក្រុមជំនុំបើអ្នកដឹកនាំមានលក្ខណៈអសមត្ថភាពនោះក្រុមជំនុំមិនអាចប្រព្រឹត្តទៅបានដោយមានសណ្ដាប់ធ្នាប់ល្អគួរឲ្យពេចពិលរមើលមើលពីសំណាក់សាធារណជនបានណាស់បច្ចុប្បន្ននេះក្រុមជំនុំភាគច្រើនរបស់ព្រះជាម្ចាស់មិនជាទីចង់ឲ្យសាធារណជនគយគន់នោះឡើយភាគច្រើនគេចូលចិត្តចង់ហាត់ចម្រៀងស្ងាត់ស្ងាត់ក្នុងកន្លែងដែលមនុស្សមើលមិនឃើញគេរងចាំមនុស្សរាប់ពាន់នាក់មកអង្គុយមើលគេនាំគ្នាហាត់ចម្រៀងសម្ដែងសេចក្តីអាម៉ាស់នៅលើឆាកតែម្ដងហេតុការណ៍នេះគឺជាការនាំនៅកិត្តិនាមរបស់ព្រះជាម្ចាស់ឲ្យមានការអន់ថយដោយសារកិរិយាប្រព្រឹត្តនៃក្រុមជំនុំមួយចំនួនតែប្រកាន់គោលជំហរបែបនោះសាវកពលមិនមែនមានតែគំនិតបែបនេះទេបានជាលោកសរសេរសម្បត្តិ3ច្បាប់ជាសម្បត្តិសម្រាប់គ្រូកងវិលទៅកាន់លោកធីម៉ូថេនិងលោកទីតូសម្យ៉ាងទៀតនៅក្នុងសម្បត្តិទាំង3ច្បាប់ដែលសាវកពលគាត់សរសេរទៅកាន់គ្រូកងវិលយើងអាចរកឃើញនៅប្រព័ន្ធគ្រប់គ្រងក្រុមជំនុំ3ប្រភេទរីឯប្រព័ន្ធគ្រប់គ្រងទាំង3ប្រភេទនោះត្រូវក្រុមជំនុំរបស់ព្រះអង្គម្ចាស់យេស៊ូវប្រកាន់យកតាមនិកាយធំធំជាច្រើនដែលមាននៅក្នុងសកលលោកនៅក្នុងប្រពៃណីរបស់ក្រុមជំនុំគ្រីស្ទបរិស័ទយើងកម្រមានការយល់ស្របគ្នាទាំងស្រុងណាស់ទោះជាគោលជំនឿទោះជាប្រព័ន្ធគ្រប់គ្រងនៅក្នុងក្រុមជំនុំក្តីដំណើរនេះគឺជាអាចកំបាំងដែលធ្វើឲ្យក្រុមជំនុំរបស់ព្រះអង្គម្ចាស់យេស៊ូវអាចរស់រានមានជីវិតអស់រយៈពេលជាង 2,000 ឆ្នាំកន្លងមកហើយក្រុមជំនុំរបស់ព្រះអង្គម្ចាស់យេស៊ូវត្រូវស្ថិតនៅក្នុងបរិយាកាសបែបនេះរហូតដល់ព្រះអង្គម្ចាស់យេស៊ូវយាងមកតាំងរាជរបស់ព្រះអង្គនៅលើផែនដីចំពោះរូបខ្ញុំផ្ទាល់ក៏មានការស្ងើចសរសើរយ៉ាងខ្លាំងដែលអាចរកឃើញប្រព័ន្ធគ្រប់គ្រង3ប្រភេទដែលសរសេរបញ្ចូលនៅក្នុងសម្បត្តិ3ច្បាប់ដែលលោកប៉ុល
គាត់សរសេរទៅកាន់លោកធីម៉ូថេនិងលោកទីតុសដូចដែលយើងបានជ្រាបរួចមកហើយថាសម្បត្តិទាំង3ច្បាប់នោះជាសម្បត្តិសម្រាប់គ្រូគង្វាលហើយនៅក្នុងសម្បត្តិទាំង3ច្បាប់នោះមានរៀបរាប់ពីប្រព័ន្ធគ្រប់គ្រង3យ៉ាងរបស់ក្រុមជំនុំឯប្រព័ន្ធគ្រប់គ្រងទាំង3យ៉ាងនោះមានរៀបរាប់ដូចខាងក្រោម1ប្រព័ន្ធគ្រប់គ្រងបែបលក្ខណៈអភិបាលនៅក្នុងប្រព័ន្ធគ្រប់គ្រងបែបនេះមនុស្សមួយក្រុមឬបុគ្គលម្នាក់មានអាជ្ញាខ្ពង់ខ្ពស់ក្នុងការគ្រប់គ្រងក្រុមជំនុំទាំងមូលមានរម៉ាំងកាតូលិកនិងក្រុមជំនុំអេពីកាប៉ាល់នៅប្រទេសអង់គ្លេសជាដើមប្រព័ន្ធគ្រប់គ្រងបែបនេះក្នុងភាសាឡាតាំងហៅថាប្រព័ន្ធគ្រប់គ្រងអេពីកាប៉ាល់ចំពោះក្រុមជំនុំរម៉ាំងកាតូលិកអ្នកគ្រប់គ្រងខ្ពស់ជាងគេគេហៅថាសម្ដេចប៉ាបរីឯក្រុមជំនុំនៅប្រទេសអង់គ្លេសវិញបុគ្គលដែលគ្រប់គ្រងក្រុមជំនុំខ្ពស់ជាងគេគេហៅថាមហាបូជាចារ្យឬអស់បិសប់នៅក្រោមមហាបូជាចារ្យមានបូជាចារ្យជាច្រើនរូបគ្រប់គ្រងក្រុមជំនុំតាមឋានន្តរស័ក្តិជាបន្តបន្ទាប់ប្រព័ន្ធគ្រប់គ្រងបែបលក្ខណៈអភិបាលបុគ្គលមួយក្រុមឬមួយរូបដែលមានអាជ្ញាខ្ពស់ជាងគេជាអ្នកគ្រប់គ្រងក្រុមជំនុំមូលដ្ឋានទាំងឡាយទាំងពួងដែលជាសមាជិករបស់ក្រុមនេះប្រព័ន្ធគ្រប់គ្រងបែបអង្គការភិបាលនៅក្នុងភាសាឡាតាំងហៅថាជាប្រព័ន្ធគ្រប់គ្រងPresbyterian នៅក្នុងប្រព័ន្ធគ្រប់គ្រងបែបនេះក្រុមជំនុំមូលដ្ឋានបោះឆ្នោតជ្រើសរើសតំណាងនៅក្នុងចំណោមសមាជិករួចហើយតែងតាំងឲ្យធ្វើជាអ្នកចាស់ទុំនិងគ្រូជំនួយកិច្ចការទាំងបានមានរបស់ក្រុមជំនុំមូលដ្ឋានស្ថិតនៅក្នុងដៃរបស់អ្នកដឹកនាំមូលដ្ឋានដែរអ្នកដឹកនាំក្នុងក្រុមជំនុំមូលដ្ឋានចងក្រងជាគណៈកម្មាធិការដឹកនាំគណៈកម្មាធិការដឹកនាំដែលទទួលនៅការតែងតាំងពីសមាជិកជាអ្នកគ្រប់គ្រងក្រុមជំនុំមូលដ្ឋានដែលជាសមាជិករបស់ក្រុមនេះទី3ប្រព័ន្ធគ្រប់គ្រងបែបសភាភិបាលប្រព័ន្ធគ្រប់គ្រងបែបនេះនៅក្នុងភាសាអង់គ្លេសគេហៅថាប្រព័ន្ធគ្រប់គ្រងបែប congressional ប្រព័ន្ធគ្រប់គ្រងប្រភេទនេះមានលក្ខណៈផ្ទុយស្រឡះពីប្រព័ន្ធគ្រប់គ្រងបែបអង្គការភិបាលក្រុមជំនុំដែលប្រកាន់យកការគ្រប់គ្រងក្រុមជំនុំប្រភេទនេះមានក្រុមជំនុំ congressional និងក្រុមជំនុំបាប់ទីជាដើមនៅក្នុងប្រព័ន្ធគ្រប់គ្រងបែបនេះសមាជិកក្រុមជំនុំមូលដ្ឋានគ្រប់គ្រងក្រុមជំនុំមូលដ្ឋានខ្លួនឯងក្រុមជំនុំមូលដ្ឋានប្រកាន់ដាច់អហង្ការនៅសិទ្ធិរបស់ខ្លួនមិនឲ្យក្រុមណាលូកដៃលូកជើងចូលចាត់ចែងកិច្ចការផ្ទៃក្នុងរបស់ខ្លួនជាដាច់ខាតចោះបើសម្បត្តិចេញពីសវៈពលតែមួយរូបសរសេរទៅកាន់គ្រូគង្វាលពីររូបហេតុអីបានជាមានប្រព័ន្ធគ្រប់គ្រងដល់តែ3ប្រភេទទៅវិញដំណើរនេះមកពីអ្នកប្រាជ្ញព្រះគម្ពីរក្រៅៗមកទៀតធ្វើការបកស្រាយផ្សេងៗពីគ្នានៅក្នុងមេរៀនរបស់យើងខ្ញុំបាទនឹងបង្ហើបឲ្យឃើញការបកស្រាយខុសៗគ្នានោះខ្លះៗដែរនៅក្នុងចំណោមប្រព័ន្ធគ្រប់គ្រងទាំង3យ៉ាងនេះតើប្រព័ន្ធណាមួយដែលគ្រប់គ្រងមានសុពលភាពជាងប្រព័ន្ធណាមួយយើងជាមនុស្សលោកច្រើនតែធ្វើការចោទប្រកាន់ដល់ប្រព័ន្ធគ្រប់គ្រងនៅពេលដែលឃើញការគ្រប់គ្រងណាមួយគ្មានប្រសិទ្ធភាពតាមពិតប្រព័ន្ធទាំង3មានលក្ខណៈល្អក៏ដូចគ្នាលក្ខណៈមិនល្អក៏ដូចគ្នាដែរបញ្ហាមិនមែនស្ថិតនៅលើប្រព័ន្ធទេដែលធ្វើឲ្យការគ្រប់គ្រងគ្មានប្រសិទ្ធភាពនោះចុះអ្វីទៅវិញដែលធ្វើឲ្យការគ្រប់គ្រងគ្មានប្រសិទ្ធភាពទៅបានយើងអាចឆ្លើយនឹងសំណួរនេះដោយយកប្រព័ន្ធគ្រប់គ្រងផ្នែកខាងសង្គមមកធ្វើការសិក្សានៅលើលោកយើងនេះមានប្រព័ន្ធគ្រប់គ្រងរដ្ឋាភិបាលតាមនិន្នាការនយោបាយប្រព័ន្ធគ្រប់គ្រងគ្រប់ប្រភេទតាមនិន្នាការនយោបាយមានចំណុចល្អនិងចំណុចខ្សោយតាមប្រព័ន្ធរៀងខ្លួនឥឡូវនេះសូមបានពិចារណាអំពីប្រព័ន្ធដឹកនាំនយោបាយបែបលោកសេរីប្រព័ន្ធគ្រប់គ្រងបែបលោកសេរីយកគំរូតាមប្រទេសមហាអំណាចមួយគឺសហរដ្ឋអាមេរិកនៅក្នុងប្រព័ន្ធគ្រប់គ្រងបែបប្រទេសសេរីនិយមការល្អក៏មានច្រើនហើយការអាក្រក់ក៏មានច្រើនដែរខាងវិជ្ជមានការដឹកនាំសង្គមបែបលោកសេរីផ្ដល់លទ្ធភាពដល់បុគ្គលឲ្យមានឱកាសអាចនឹងប្រើប្រាស់សមត្ថភាពរបស់ខ្លួនតាមព្រំដែនដែលខ្លួនអាចប្រើប្រាស់ទៅបានរីឯខាងផ្នែកអវិជ្ជមានវិញគឺយើងឃើញមតិភាគច្រើនជាអ្នកដឹកនាំសង្គមទោះបីខុសក៏ដោយបើមតិច្រើនយល់ថាត្រូវសង្គមត្រូវទទួលស្គាល់ថាត្រូវដែរ
ដូច្នេះហើយការដឹកនាំសង្គមដោយមតិភាគច្រើនធ្វើឲ្យសង្គមមួយមានបញ្ហារាប់មិនអស់ទេហេតុអីបានជាមានហេតុការណ៍នេះកើតឡើងដើម្បីឆ្លើយនឹងសំណួរនេះបានយើងត្រូវមើលអំពីជីវប្រវត្តិពីរបៀបដឹកនាំរបស់លោកសេរីមានមនុស្សមួយក្រុមភៀសខ្លួនចេញពីប្រទេសអង់គ្លេសប្រហែលជានៅក្នុងសតវត្សទី15ទៅទី16ធ្វើដំណើរតាមសំពើមកស្នាក់នៅដែនដីសហរដ្ឋអាមេរិកសប្តាហ៍មុននឹងគេភៀសខ្លួនមកគេទទួលនឹងការបៀតបៀនដោយជំនឿពីសំណាក់រាជបល្ល័ង្កនៃប្រទេសអង់គ្លេសលុះមកដល់ទឹកដីថ្មីគេជ្រើសរើសប្រព័ន្ធការគ្រប់គ្រងនគរដោយគ្មានមហាក្សត្រជាអ្នកគ្រប់គ្រងប៉ុន្តែបើគេផ្ដល់សិទ្ធិទាំងអស់ទៅដល់ប្រជាពលរដ្ឋក៏គេមិនពេញចិត្តដែរអ្នកទាំងនោះមិនទុកចិត្តមនុស្សដូចគ្នាទេគេមិនទុកចិត្តនឹងបុគ្គលម្នាក់ធ្វើជាមហាក្សត្រគ្រងរាជក៏គេមិនទុកចិត្តដល់មនុស្សសាមញ្ញដូច្នេះហើយគេរៀបប្រព័ន្ធមួយដែលមានពលរដ្ឋជ្រើសរើសតំណាងរាជជាអ្នកគ្រប់គ្រងនគរជនភៀសខ្លួនទាំងនោះរៀបចំនគរតាមរបៀបការរៀបចំក្រមជំនុំការរៀបចំប្រភេទនោះក៏ធ្វើឲ្យនគរជួបគ្រោះថ្នាក់ម្យ៉ាងប្រព័ន្ធគ្រប់គ្រងឥតមានកំហុសអីទេមនុស្សដែលស្ថិតនៅក្នុងប្រព័ន្ធគ្រប់គ្រងទៅវិញទីដែលជាកត្តារុញឲ្យប្រព័ន្ធទាំងមូលជួបនឹងគ្រោះថ្នាក់ប្រព័ន្ធគ្រប់គ្រងក្រមជំនុំទោះជ្រើសរើសប្រព័ន្ធណាមួយក្នុងចំណោមប្រព័ន្ធទាំង3យ៉ាងនេះឥតមានធ្វើឲ្យក្រមជំនុំណាមួយល្អជាងក្រមជំនុំណាមួយនោះទីបញ្ហាដែលក្រមជំនុំជួបប្រទះសប្តាហ៍គឺបុគ្គលដែលគ្រប់គ្រងក្រមជំនុំខ្លះខ្វះសមត្ថភាពដែលមិនអាចគ្រប់គ្រងក្រមជំនុំបានតើបុគ្គលត្រូវមានលក្ខណៈសម្បត្តិបែបណាទើបអាចគ្រប់គ្រងក្រមជំនុំទៅបានប្រព័ន្ធគ្រប់គ្រងល្អកើតឡើងដោយអ្នកដឹកនាំមានមនសិការល្អនៅក្នុងខ្លឹមសារនៃសម្បត្តិទាំង3នេះលោកប៉ុលក៏លើកឡើងឲ្យឃើញពីលក្ខណៈសម្បត្តិមួយចំនួនសម្រាប់ជ្រើសរើសអសរជនយកមកធ្វើការគ្រប់គ្រងដល់ក្រុមជំនុំលក្ខណៈសម្បត្តិទាំងនោះមានជាអាចជាមនុស្សមិនចូលចិត្តស្រាជាមនុស្សមានប្រពន្ធតែមួយជាដើមលក្ខណៈសម្បត្តិទាំងនេះគឺសំខាន់ណាស់ទោះបីក្នុងក្រុមជំនុំមិនយល់ស្របគ្នាទាំងស្រុងក៏ដោយចុះប៉ុន្តែលក្ខណៈសម្បត្តិមួយដែលរាប់ថាសំខាន់ជាងគេបង្អស់នៅក្នុងចំណោមលក្ខណៈសម្បត្តិទាំងបានមកនោះគឺជាបុគ្គលដែលមានការត្រិះរិះពិចារណាយល់ដឹងខ្ពស់ខាងព្រលឹងវិញ្ញាណប៉ុន្តែជាអកុសលណាស់ក្រុមជំនុំមួយចំនួននាពេលបច្ចុប្បន្នមិនបានយកចិត្តទុកដាក់នឹងលក្ខណៈសម្បត្តិសំខាន់ជាងគេនេះទេបើអិសរាជជនជាន់ខ្ពស់ក្នុងក្រុមជំនុំគ្មានការត្រិះរិះពិចារណាដឹងយ៉ាងជ្រៅជ្រះអំពីបញ្ហាព្រលឹងវិញ្ញាណនៅក្នុងក្រុមជំនុំបុគ្គលនោះគ្មានសមត្ថភាពអាចដឹកនាំក្រុមជំនុំឡើយនៅក្នុងក្រុមជំនុំវិញទោះប្រកាន់យកប្រព័ន្ធដឹកនាំបែបគណៈអភិបាលអង្គការភិបាលឬសភាភិបាលក្តីអិសរាជជនជាន់ខ្ពស់ត្រូវតែជាមនុស្សដែលពេញដោយប្រលឹងវិញ្ញាណប្រព័ន្ធគ្រប់គ្រងឥតធ្វើឲ្យក្រុមជំនុំណាមួយល្អជាងក្រុមជំនុំណាមួយឡើយសប្តាហ៍នេះឧបសគ្គធំជាងគេបង្អស់ទោះក្នុងវិស័យនយោបាយឬវិស័យក្រុមជំនុំក្តីបញ្ហាដែលយើងពើប្រទះគឺជ្រើសរើសតែអ្នកដឹកនាំណាដែលមានជោគជ័យក្នុងរបររកស៊ីក៏ដូចជាមានសមត្ថភាពក្នុងការដឹកនាំតែប៉ុណ្ណោះអ្វីត្បិតលក្ខណៈសម្បត្តិទាំងពីរយ៉ាងនេះជាការចាំបាច់តែលក្ខណៈធំបង្អស់គឺអ្នកដឹកនាំក្រុមដែលមានសមត្ថភាពត្រូវតែជាមនុស្សដែលពេញដោយប្រលឹងវិញ្ញាណសាវកប៉ុលក៏បានផ្ដល់ឲ្យយើងដឹងនៅលក្ខណៈសម្បត្តិពីរយ៉ាងខាងប្រលឹងវិញ្ញាណសម្រាប់អិសរាជជនដែលត្រូវដឹកនាំក្រុមជំនុំអិសរាជជនត្រូវតែជាមនុស្សដែលមានជំនឿព្រមទាំងបម្រើដោយសេចក្តីស្រឡាញ់ទោះបីអិសរាជជននោះពូកែយ៉ាងណាក៏ដោយបើគ្មានជំនឿនិងគ្មានសេចក្តីស្រឡាញ់លោកគ្មានសមត្ថភាពអាចទទួលខុសត្រូវលើក្រុមជំនុំបានទេកិរិយាគ្មានសមត្ថភាពទទួលខុសត្រូវលើកិច្ចការងាររបស់ក្រុមជំនុំមានន័យថាបុគ្គលនោះមិនបានទទួលអំណាចពីព្រះជាម្ចាស់ឲ្យគ្រប់គ្រងការងាររបស់ព្រះអង្គឡើយសាវកប៉ុលបញ្ជាក់ថាកាលណាបុគ្គលម្នាក់ទទួលបាននូវការតែងតាំងធ្វើជាចាស់ទុំធ្វើជាបូជាចារ្យឬជាអ្នកជំនួយនៅក្នុងក្រុមជំនុំបុគ្គលនោះទទួលអញ្ញាសម្រាប់ចាត់ចែងការងាររបស់ព្រះជាម្ចាស់នៅក្នុងក្រុមជំនុំប៉ុន្តែលោកប៉ុលបញ្ជាក់ថា
បើបុគ្គលនោះខ្វះសេចក្តីជំនឿនិងបម្រើដោយខ្វះសេចក្តីស្រឡាញ់បុគ្គលនោះឯងគ្មានអំណាចលើក្រុមជំនុំទេតើពាក្យថាគ្មានអំណាចលើក្រុមជំនុំមានន័យដូចម្តេចសាវកពលចង់មានប្រសាសន៍ថាព្រះគ្រីស្ទជាសិរសានៃក្រុមជំនុំឯព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គគឺជាអង្គដែលដឹកនាំព្រមទាំងបង្ហាញទិសសម្រាប់ឲ្យអ្នកដឹកនាំនោះប្រកាន់យកដូច្នេះបើអិសរជននៅក្នុងក្រុមជំនុំមិនស្គាល់ថាព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាសិរសារបស់ក្រុមជំនុំបុគ្គលនោះឯងច្បាស់ជាមិនស្គាល់ព្រះហឫទ័យបំណងរបស់ព្រះជាម្ចាស់សម្រាប់ក្រុមជំនុំនោះឡើយដូច្នេះអិសរជនដែលទទួលខុសត្រូវនៅក្នុងក្រុមជំនុំត្រូវតែជាបុគ្គលម្នាក់ដែលមានជំនឿយ៉ាងពោពេញម្យ៉ាងទៀតបុគ្គលនោះត្រូវបម្រើព្រះដោយសេចក្តីស្រឡាញ់ឯសេចក្តីស្រឡាញ់នោះទៀតសោតមិនមែនគ្រាន់តែជាពាក្យសម្ដីទេគឺជាកិរិយាប្រព្រឹត្តផ្ទាល់តែម្ដងនៅក្នុងកិរិយាប្រព្រឹត្តសេចក្តីស្រឡាញ់អិសរជនដែលទទួលខុសត្រូវកិច្ចការក្រុមជំនុំត្រូវឲ្យដឹងថាក្រុមជំនុំនោះមានព្រះគ្រីស្ទទ្រង់ជាសិរសានៅក្នុងក្រុមជំនុំជួបប្រទះនឹងបញ្ហាដែលត្រូវដោះស្រាយបុគ្គលរូបនោះត្រូវស្វែងរកព្រះហឫទ័យបំណងរបស់ព្រះគ្រីស្ទសម្រាប់ក្រុមជំនុំបុគ្គលនោះមិនត្រូវយកគំនិតរបស់ខ្លួនទៅដឹកនាំក្រុមជំនុំឡើយនៅក្នុងកាន់ព្រះគម្ពីរលូកាជំពូក6ខ46ព្រះយេស៊ូវមានបន្ទូលថាហេតុអ្វីបានជាហៅខ្ញុំថាឱព្រះអង្គម្ចាស់ព្រះអង្គម្ចាស់អើយតែមិនធ្វើតាមពាក្យខ្ញុំវិញដូច្នេះយើងត្រូវការអ្នកដឹកនាំក្រុមជំនុំដែលមានចិត្តជឿដល់ព្រះអង្គម្ចាស់យេស៊ូវព្រមទាំងបម្រើក្រុមជំនុំដោយសេចក្តីស្រឡាញ់របស់ព្រះកាន់ព្រះគម្ពីរធីម៉ូថេខ្សែទី1ដោះស្រាយយ៉ាងលម្អិតអំពីលក្ខណៈសម្បត្តិរបស់អ្នកដឹកនាំនៅក្នុងក្រុមជំនុំនីមួយៗអិសរជនដែលត្រូវតែងតាំងឲ្យទទួលខុសត្រូវក្នុងក្រុមជំនុំត្រូវតែជាមនុស្សដែលមានសមត្ថភាពខ្ពង់ខ្ពស់ខាងព្រលឹងវិញ្ញាណអិសរជនប្រភេទនេះនោះហើយទើបស័ក្តិសមជាអ្នកដឹកនាំក្រុមជំនុំរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទឥឡូវនេះសូមឲ្យយើងបានត្រៀមចិត្តត្រៀមកាយដើម្បីធ្វើការសិក្សាព្រះគម្ពីរធីម៉ូថេខ្សែទី1នៅក្នុងមេរៀនដូចដែលយើងមានជាបន្តបន្ទាប់ខាងក្រោមនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរធីម៉ូថេខ្សែទី1ត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ឧត្តមអាដាមដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមតាក់ទងមកយើងខ្ញុំតាមលេខ0899955540និង0699595540លោកអ្នកក៏អាចទាញយកតាមគេហទំព័រ room mobile app family fm.org